ពេលដួលកុំឲ្យច្រឡោតដួលដួលតាមតាណាហើយឃើញទេឃើញទេថាឲ្យថាអាជិះស្គីនេះឲ្យតាជំនាញពេលណាកាន់តែចេះជិះគឺដឹងតែមានផ្លត់ស្នៀតមានគ្រោះថ្នាក់មានអីហើយអញ្ចឹងបើខ្ញុំចេះតែប្រយ័ត្នប្រយែងខ្ញុំមិនចង់ឲ្យកូនសូវជិះបានទេតែគាត់នេះគឺមួយថ្ងៃជិះ4 10 20ដងនិយាយរំទៅអូយឲ្យតាអាដបងដបងចេះចឹងឯងមកបរៀនទម្លាក់កាបូបមិនតាន់ទេទាញស្គីរំទៅឲ្យតែតនេស្មានណាគឺទាញស្គីហើយខ្ញុំចេះតែប្រាប់រហូតថាកន្លែងជិះមួយមួយកុំប្រញាប់កុំបខំហ៊ានជិះតិចតិចនិយាយថាអាដបងដបងដូចខ្ញុំនិយាយចឹងចង់ណាស់ញ័រណាស់តែកាន់តែចេះជិះរៀងស្រួលបួលតិចទៅនោះរៀនចាំចាប់ផ្ដើមរៀងលឿនតិចដល់ពេលរៀងលឿនទៅពេលខ្លះទៅផ្លត់ស្នៀតតិចតួចអីហ្នឹងគឺដួលដឹងតែដួលហ្មងដឹងតែអត់មានអត់ដួលទេនេះខ្ញុំប្រាប់ឲ្យជីតិចតិចផងនេះហ៎បើសិនជាអត់មានម៉ែឪនៅប្រាប់ហ្នឹងដឹងជីលឿនប៉ុណ្ណាទេប៉ុន្តែតំរៀនតេះតាស់តេះតាស់ហ្នឹងចេះចង់ជីលឿនលឿនហើយចង់កវីចង់អីខ្ញុំចង់អីនេះទេជីតែធម្មសបាយសបាយលេងតិចតួចតិចតួចធម្មតាតែបានហើយកុំឲ្យជីចង់ខ្លាំងចឹងអីគឺខ្ញុំហ៊ានឲ្យជីខ្លាំងតែខ្ញុំខ្លាចគ្រោះថ្នាក់ណាព្រោះអីអាហ្នឹងមើលមិនឃើញទេបោកក្បាលបោកអីទៅត្រូវកលិតដៃកលិតជើងហើយយើងស្រីផងយើងមិនមែនកូនប្រុសឯណាត្រូវនេះត្រូវនោះទៅស្នាមនេះស្នាមនោះទៅវាខូចសម្រស់អស់ទៀតចឹងទៅខ្ញុំចាំចង់ឲ្យជីទេតែតាមបែបទេឲ្យថាតនេស្មានណាគឺដឹងតែទាញស្គីហ្មងងាកងាកឡាហ្នឹងជីជុំឆ្វាលបារីនឹងឯងម៉ែដើរហាត់ប្រាទៅកូនធាក់ស្គីទៅតាមម៉ែនឹងទៅគេនិយាយប្រាប់ចឹងឯងគេថាពេលកូនទិញស្គីមកកូនជិះស្គីតាមម៉ាក់ម៉ាក់ដើរហាត់ប្រាកូនជិះស្គីទៅតាមម៉ាក់តាមក្រោយព្រោះអីគេខ្ជិលដើរតាមយើងចឹងណាគេដើរអត់តន់ទៅគេមានស្គីទៅគេទៅរៀងតន់ខ្សែក្រវ៉ាត់ brand យើងចូលស្តុកច្រើនម៉ូតមែនទេណាបងបងសម្រាប់បងបងដែលគាត់ត្រូវការយកទៅលក់បន្តអីឬក៏បងយកទៅប្រើប្រាស់ខ្លួនឯងបងខាងខ្ញុំមានលក់ខ្សែក្រវ៉ាត់ប្រភេទខ្សែក្រវ៉ាត់ brand បង។